សម្រាប់នៅញ៉ាំនៅក្នុងហាងផ្ទាល់របស់ទាំងអស់គ្នាមកដល់កន្លែងគឺខ្ញុំមានរៀបចំគ្រប់មុខបែបនេះនៅក្នុងតម្លៃមួយឈុតគ្រប់មុខបែបនេះតែម្ដងទាំងអស់គ្នាគឺតម្លៃ50000រៀលចានឹងរៀបផលិតមើលឲ្យបានច្បាស់ច្បាស់ហើយបងហើយការរៀបចំធ្វើផ្សំគ្រឿងនិងការបុកនេះគឺថ្មីថ្មីបន្លែអីគឺខ្ញុំរៀបចំទុកប៉ុណ្ណឹងគេបងប្អូនហើយគឺអត់ធ្វើការរៀបចំតម្លើងមកច្រើនច្រើនដើម្បីឲ្យធ្លាក់គុណភាពទេហើយល្ហុងគឺស្រួយស្រួយស្រស់ស្រស់ល្អតែម្ដងចាឥឡូវនេះយើងចាប់ផ្ដើមធ្វើការដួសទៅ ចុះបងសម្រាប់ឈុតច្រក ចាចាអញ្ចឹងចាំហើយមួយឈុតនេះខ្ញុំនឹងបង្ហាញពីឈុតខ្ចប់តែជាគាត់ប្រមងខ្ចប់អត់តិចថែមជាមួយនឹង topic សំខាន់ឯងអត់គ្នាថែមកាន់តែច្រើនកាន់តែឆ្ងាញ់គឺដាក់មួយដៃមួយដៃចឹងហ្មងចាដល់ម៉ោងទៀតហើយបងបងមួយមួយ fan fan ទាំងអស់គ្នាចាប់ផ្ដើមរៀបចំចេញទៅជាមួយនឹងឈុត50000រៀលបងប្អូនអូហូយបងប្អូនទាំងអស់គ្នាហាមស្រក់ទឹកមាត់ណាបងប្អូនទាំងអស់គ្នាចាបើលេបទឹកមាត់បាននេះចាប់ផ្ដើមធ្វើការដួសចេញទៅភ្លាមភ្លាមចាបន្ទាប់ពីបុកដោយស្នាដៃអ៊ីរ៉ាផ្ទាល់ផងដែរបងប្អូនចានេះអូហូយចាកលេចមកមើលជាមួយនឹងឌីគ័រនិងរសជាតិបុកល្ហុងពីហាងនិស័យរ៉ាឈុត50000រៀលទាំងអស់គ្នាមានជាមួយនឹងសាម៉ុនស្រស់ oyster សរសៃមីនំបញ្ចុកពោតសាច់ប៉ាតេបន្លែស្រស់ស្រស់គ្រប់មុខមានបកងអាំងសាច់ជ្រូកបំពងស្លាបមន់ថែមស្បែកជ្រូកបំពងទៀតផងដែរទាំងអស់គ្នាហើយបើនិយាយពីរសជាតិបុកល្ហុងវិញទាំងអស់គ្នាណាផ្សំគ្រឿងថ្មីថ្មីឈ្ងុយឆ្ងាញ់ក្នុងហ្នឹងក៏យើងមានជាមួយនឹងបកាស្រស់ក្តាមស្រស់ទៀតនិយាយពីថាមកឈុតនេះទាំងអស់គ្នាអើយទំនងទំនងខ្លាំងមែនតើណាបងប្អូនហើយធ្វើចេញទៅថ្មីថ្មីជូនសម្រាប់គ្នាដើម្បីរក្សានូវរសជាតិដែលឆ្ងាញ់ផងដែរបងប្អូនទាំងអស់គ្នាអូយនិយាយពីថាគាត់តែឃើញគាត់ធ្វើនេះគឺចង់សក់ទឹកមាត់តែម្ដងបងប្អូនអើយនិយាយពីថាវិញគឺធំខ្លាំងណាស់បងប្អូនអាចមកសាបផ្ទាល់បានបងប្អូនទាំងគ្នានៅហាងនិស័យអ៊ីរ៉ាបងប្អូនទាំងគ្នានេះគឺថាអ្នកលក់ឆ្លៀតថត review បែបបញ្ញាបញ្ញាទៅបងប្អូនចង់ដឹងកាន់តែច្បាស់គឺអាចមកហាងនិស័យអ៊ីរ៉ាបានផងដែរចាសូមអរគុណចាតទាំងអស់គ្នាមកត្បាល់នេះភ្ញៀវគាត់កំងម្ទេស30គ្រាប់ឥឡូវខ្ញុំអត់រាប់ទេគឺថាដាក់យកតែម្ដងឲ្យតែមកហិលហោះហ្មងណាចាជួបរបស់ពិតហើយសុំហិលបានហិលគឺថាម្ទេសអត់មានថាមទេដាក់យកដាក់យកចឹងតែម្ដងអូយដល់កដល់គ្នាចង់ឆ្លក់មកត្បាល់នេះដល់កគ្រាន់ឃើញម្ទេសឡើងតំណងខ្លាំងបាត់ឯហ្នឹងចាចាអូយចាប់ផ្ដើមធ្វើការផ្សំគ្រឿងរួចរាល់ហើយនិយាយពីថាអូយចង់សក់ទឹកមាត់ទាំងអស់គ្នាអើយឈ្ងុយយ៉ាងយ៉ាងហ្នឹងហើយនិយាយពីថាគ្រឿងគឺខាប់លមួតល្អចូលជាតិមែនតែនគឺថាតំណងខ្លាំងខ្លាំងហ្មងណានេះអូយ the best ចាធ្វើការដាក់បន្លែស្រស់ស្រស់ថ្មីថ្មីមកបន្ថែមជាមួយនឹងពេញប៉ោះមកដាក់ត្រប់ចូលមួយផ្លែចាអត់អត់បានទេជាមួយនឹងបុកល្ហុងចាបុកល្ហុងបើអត់ល្ហុងមិនហៅតែបុកល្ហុងឥឡូវនេះធ្វើការដាក់ចូលហើយជាមួយនឹងសរសៃល្ហុងដែលខាងខ្ញុំគឺប្រើសរសៃល្ហុងបែបសាប់សាប់ទាំងអស់គ្នាគឺស្រួយស្រួយយកចេញពីទឹកកកមកគឺលក្ខណៈថាសស្អាតស្រួយស្រាប់ស្រាប់ដាក់ចូលទៅជាមួយនឹងទឹកប្រហុកណាទាំងអស់គ្នាចាប់ដើមធ្វើការចាច្របល់ចូលគ្នាហើយវ៉ាវ Oh my God, I love ចា love តែម្ដងអូយទាំងអស់គ្នាអើយរួចរាល់ហើយនិយាយពីថាដល់កហ្មងណានិយាយមែន I love so much និយាយពីថាមិនត្រឹមតែតំណងអង្គគ្នាធានារសជាតិឲ្យជាមួយនឹងទឹកប្រហុករូបមន្តម្ចាស់ដើមផ្ទាល់ស្នាដៃគឺថាល្បីប្រចាំហាងរសជាតិនេះគឺរសជាតិប្រចាំហាងនិស័យអ៊ីរ៉ាផ្ទាល់តែម្ដងណាទាំងអស់គ្នាអូឥឡូវធ្វើការដួសទៅហើយអូនិយាយពីថារសជាតិបុកល្ហុងមួយឈុំឯងងំទាំងអស់គ្នាក៏លេខមកមើលជាមួយនឹងការឌីកជុំវិញថាសនេះមកថានេះគឺតំណងតំណងខ្លាំងមែនតើណាមានជាមួយនឹងតួឯកសាម៉ុនគ្រឿងសមុទ្រស្រស់ស្រស់គ្រប់មុខថែមបញ្ចូលគ្នាអញ្ចឹងទៅអូយនិយាយថាអែមខ្លាំងមែនតើកប់សេរីហ្មងណាឲ្យតែខ្ញុំធ្វើការដួសចេញទៅម្ដងណាគឺចង់តែស្រក់ទឹកមាត់ទេទាំងអស់គ្នាគឺតាតំណងឲ្យឈ្ងុយមែនតើហ្មងជាពិសេសភ្ញៀវគាត់ក៏ហ្មងយករសជាតិបែបហឹលហឹលដិតគ្រឿងលះលះអីធ្វើថាមកកន្លែងអ៊ីរ៉ាមកក៏ហ្មងបានអត់អីខកចិត្តទេទាំងអស់គ្នាជាមួយនឹងរសជាតិអូយអត់ដឹងថាត្រូវ review បរិយាយបែបណានេះបយ៉ាងយ៉ាងហ្នឹងនេះអូយ the best ហ្មងណាទាំងអស់គ្នាអើយមកថាសនេះណាទាំងអស់គ្នាមានគ្រប់មុខចឹងណាតម្លៃតែ40000រៀលណាគឺ special ខ្លាំងមែនតើហ្មងញ៉ាំជាលក្ខណៈថាជា team ជាគ្រួសារឬក៏ជាលក្ខណៈថាមិត្តភក្តិដៃគូដៃកង់និយាយរឿងក្នុងចិត្តអីបានណាជាឈៀលតំណងខ្លាំងមែនតើចង់ញ៉ាំបុកល្ហុងបែបគ្រឿងដិតដិតត្រូវចិត្តឆ្ងាញ់ជាមួយនឹងបរិមាហើយនៅដូចស្អាតស្អាតណាគឺមករកកន្លែងអ៊ីរ៉ាបានណាទាំងអស់គ្នាចឹងហើយឥឡូវឥឡូវកាន់ខ្លួនឯងក៏បានដែរណាសុំសុំជួយកាន់អ៊ីរ៉ាសិនចាកាន់អ៊ីរ៉ាចឹងហ្មងណាមកអូយមើលទៅបាល់លើកលើកកពូលពេកហ្នឹងប៉ប1 2 3អូយមួយប៉ុណ្ណឹងធម្មតាដែរនេះម្ចាស់ឈុតម្ចាស់ទប់ទប់អារម្មណ៍ទប់អារម្មណ៍ទៅទៅមាត់ដល់ពេលអ្នកមើលបងបងខាងក្នុងនេះណាខាងក្នុង TikTok ខាងក្នុងវីដេអូអីណា គឺថាស្រក់ទឹកមាត់បដាបដាឲ្យបងបងជាមួយនឹងឈុតឈុតអីគេដែរមកបេះដូង ឈុតល្បីប្រចាំហាង ឈុតល្បីប្រចាំហាងចា មកដូចរូបតែបច្ចេក នៅនៅតនអត់ទេតនអត់ទេបងបង អត់មានឲ្យស្ទើរថ្ងៃហ្នឹងតែគាត់ថែមសាមនឲ្យនេះមើល បង ហើយ ញ៉ាំសុំចូលទឹកមួយមកសុំចូលទឹកមួយមកហ្នឹងហើយអូនបងមកត្រូវតែមកថតវីដេអូអ្នកខ្លះគាត់ថាបានតែពេលថតវីដេអូឬក៏អីពេលមកអត់ទេបងលក់ផងរៀបផងនេះអឺប្រហុកនេះយើងទិញពីខាងខ្មែរយើងនៅខាងស្ទងស្រុកកំពង់ធំនេះយើងប្រាប់ទីតាំងគេចោះហ្នឹងហើយបន្ទាប់មកតរំតែយើងយកប្រហុកស្រស់ប៉ុណ្ណឹងមិនអាចយកមកបុកភ្លាមទេគឺយើងត្រូវការលីងក៏ត្រូវការដុតជាមួយនឹងម្នាស់ខ្ទឹមអឺរំលីងម្ទេសយើងបន្ទាប់មកទៀតយើងចាប់ផ្ដើមប្រើគល់ខ្ទឹមដែលយើងឃើញជាក់ស្ដែងនេះយកទៅកូរដើម្បីធ្វើគេហៅថាវិធីកូរទឹកប្រហុកឆ្អិនក្លាយទៅជាទឹកប្រហុកជ្រក់នេះគឺជារូបមន្តមួយដែលក្រៅពីកូនសិស្សខ្ញុំគឺអត់មានអ្នកដឹងច្បាស់ហើយប៉ុន្តែឥឡូវដើម្បីឲ្យអស់ចិត្តណាចាដើម្បីឲ្យអស់ចិត្តថាអឺគាត់ធ្វើមិនបានហូបបុកល្ហុងគាត់ទៅលក្ខណៈថាខុសគេហ្មងឆ្ងល់បុកល្ហុងចៃរ៉ាហូបទៅអឺមិនប្រៃពេកមិនស្អុយពេកមិនលក្ខណៈក្លិនពេកសូម្បីតែអ្នកដែលគាត់អត់សូវចេះញ៉ាំប្រហុកក៏គាត់មកញ៉ាំទឹកប្រហុកហ្នឹងទៅរបៀបថាជក់ចិត្តហ្មងណាចាជក់ចិត្តហើយអញ្ចឹងទៅធ្វើឲ្យរូបមន្តទឹកប្រហុកដែលខ្ញុំបានធ្វើគេហៅថាទឹកប្រហុកគោហើយយើងយកមកជ្រក់មកតង់ទៀតនេះធ្វើឲ្យតាក់ទាញភ្ញៀវមកពីខេត្តឆ្ងាយឆ្ងាយជាច្រើនរាប់រយអ្នកតែម្ដងនៅក្នុងកំឡុងពេលដែលគាត់បានមកសាកគាត់ពិតជាសរសើរថារសជាតិទឹកប្រហុកប្លែកឆ្ងាញ់ជាប់ចិត្តគាត់ហើយអ្វីដែលខ្ញុំចង់បញ្ជាក់មួយទៀតឧទាហរណ៍ដូចជាបន្លែគ្រប់មុខដែលខ្ញុំបានធ្វើនៅក្នុងហាងគឺខ្ញុំចាប់ផ្ដើមហាន់ក្នុងបរិមាណល្មមល្មមហើយសណ្តែកគួរនេះអត់សូវល្អមើលហ្មងនេះប្រាប់បងតាមត្រង់គឺរបស់ខ្មែរយើងអ៊ំពូមីងគាត់ដាំចាគាត់ដាំនៅចិត្តចិត្តហ្នឹងខ្ញុំប្រមូលទិញមកហើយយើងចាប់ផ្ដើមធ្វើឲ្យអតិជនយើងញ៉ាំមកគេហៅថាបន្លែសរីរាង្គអត់មានជាតិគីមីអត់មានការបាញ់ថ្នាំមើលទៅឲ្យខៀវឲ្យនេះប៉ុន្តែគឺល្អនៅក្នុងការញ៉ាំចានេះចាមីជាតិចាចាចាបងចាជាក់ស្ដែង ជួយក្នុងតំបន់នេះទាំងមូល ទាំងមូលបងចាអ្នកដាំលហុងអ្នកដាំសណ្តែកគួរត្រាប់ម្ទេសចាក្រូចឆ្មាអីទាំងអស់គឺយើងចាប់ផ្ដើមអឺប្រមូលទិញពីអង្គពូមីងកសិករមកជួយគ្រប់គ្រងហានិស័យអ៊ីរ៉ាក៏អាចជួយដល់សេដ្ឋកិច្ចនៅក្នុងតំបន់ព្រំដែនដែលកំពុងតែមានរឿងចំនួនរវាងខ្មែរនិងថៃកាន់តែពិបាកអញ្ចឹងធ្វើឲ្យបងប្អូនអង្គពូមីងអឺកាន់តែពិបាកមកតង់ទៀតឯងអញ្ចឹងនៅពេលដែលហាងខ្ញុំអាចឈរជើងបានជួយសម្រាលជាពិសេសគឺបុគ្គលិកខ្ញុំ10នាក់អញ្ចឹងគឺខ្ញុំអាចចិញ្ចឹមទៅដល់បុគ្គលិករបស់ខ្ញុំគឺ10គ្រួសារណាបងអញ្ចឹង10គ្រួសារហ្នឹងកុំឲ្យគេនិយាយថាឲ្យតែប្រជាជននៅតាមព្រំដែនដឹងតែចំណាក់ស្រុកទៅថៃឯងតែឥឡូវអត់ទេសហគមន៍យើងក៏អាចមានហាងមួយហើយអាចឲ្យកូនចៅនៅក្នុងស្រុកភូមិយើងរកចំណូលបានប្រចាំខែជូនទៅដល់គ្រួសារពួកគាត់ដែរអញ្ចឹងខ្ញុំគិតថាគឺជាផលប្រយោជន៍មួយសម្រាប់សមិទ្ធផលនៅក្នុងការបង្កើតរបស់ខ្ញុំជួយទ្រទ្រង់ទៅដល់សហគមន៍នៅពេលដែលសហគមន៍យើងរីកចម្រើនណាស្រុករបស់យើងខេត្តរបស់យើងប្រទេសរបស់យើងគឺធនធាននិងដំណើរការល្អតែម្ដងចាប់ផ្ដើមពីឆន្ទៈនិងពីបេះដូងនិងការប្រឹងប្រែងរបស់យើងទាំងអស់គ្នានេះឯងចាចាឥឡូវនេះអឺខ្ញុំចាប់ផ្ដើមកំងជាមួយនឹងឧទាហរណ៍បងជាភ្ញៀវកំងខ្ញុំឈុត50000អញ្ចឹងចាប់ផ្ដើមមើលសង្វាក់នៃការរៀបចំឈុត50000របស់ខ្ញុំតែម្ដងចាតាំងបងប្អូនទាំងអស់គ្នាបុកលហុងឈុត50000និស័យរាងថ្ងៃនេះបានភ្ញៀវកិត្តិយសបងបងខាងបាត់ដំបងទាំងអស់គ្នាណាចាឥឡូវបានឲ្យបងមកជួយកាន់ឥឡូវបងចាប់ផ្ដើមកាន់ផ្ទាល់បងអូនចាប់ផ្ដើមដួសហើយណាចាបន្ទាប់ពីយើងផ្សំគ្រឿងជាមួយនឹងល្ហុងស្រួយស្រួយបន្លែស្រស់ទឹកប្រហុកគោឈ្ងុយឆ្ងាញ់ចាឥឡូវយើងចាប់ផ្ដើមផ្សំគ្រឿងចូលគ្នាហើយចាប់ផ្ដើមដួសហើយណាបងបងក្នុងវីដេអូលេបទឹកមាត់សិនឲ្យចចាយអ្នកចាត់ការនេះម្ចាស់ឈុត50000ចាស់ឈុត50000អូខេតទៅវិញទៅមកអត់តន់និយាយអីទេចាំឲ្យបងសាករសជាតិសិនសណ្តែកដីហ្នឹងដាក់ឲ្យច្រើនច្រើនកាន់តែឈ្ងុយញ៉ាំចូលជាមួយនឹងគ្រឿងទឹកប្រហុកឆ្ងាញ់ណាស់ចាអូខេយើងលើចាទឹកខ្លួន6000ចឹងមិនលើសទីផ្សារទៀតណាចាបើគេ4000ដាក់មិនបាន5 6000ដល់គាត់ទៅគាត់យកមកលក់3 4 5គីឡូបេះឲ្យយើងហត់ណាស់ចាហេរៀបរាល់ហើយឈុត50000តាកាន់កាន់ពីរនាក់ពួកឯងធ្ងន់ធ្ងន់មែនតើតែម្ដង